រាជបលរដ្ឋក្រីក្រចំនួន296ក្រួសារទទួលអំណោយពីអេដមនេដមស្នៃបណ្ឌិតមហាវណលរដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការរដ្ឋអាកាសចរស៊ីវិលនិងជាប្រធានក្រមការងាររីរដ្ឋភិបាលចោះជួយស្រុកសម្រងទទួលបន្ទុក8ឃុំ ការដកកើដោយអនុវត្តតាមប្រសានិងយុទ្ធសាសរបស់រដ្ឋាភិបាលកម្ពុជាក្រុមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដោយមិនឲ្យបងប្អូនប្រជាពលរដ្ឋ ná ម្នាក់ដាច់ស្បៀងក្នុងអំឡុងពេលគំរាមកំហែងនិងមានការផ្ទុះឡើងនូវជំងឺកូវីដ19នោះឡើយ ជាស្ដេចនៅព្រឹកថ្ងៃច័ន្ទ6កើតខែពិសាឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី27ខែមេសាឆ្នាំ2020អាយដាមនាយដាមសនីបណ្ឌិតຫມៅហាវណាល់រដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាអនុប្រធានក្រមការងាររាជរដ្ឋាភិបាលចុះជួយមូលដ្ឋានខេត្តតាកែវនិងជាប្រធានក្រមការងារ រាជរដ្ឋាភិបាលចុះជួយស្រុកសំរោងទទួលបន្ទុក8ខុំអមដំណើរដោយអៃដាមលោកជំទាវលោកលោកស្រីជាអនុរដ្ឋលេខាធិការមន្ត្រីរាជការនៃរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលនិងអៃដាមលោកលោកស្រីជាអនុប្រធានក្រមរឹក្សា ក្រមការងាររីរដ្ឋអភិបាលចោះជួយស្រុកនិងជាប្រធានក្រមការងាររីរដ្ឋអភិបាលចោះជួយខុំទាំង8ដោយក្នុងពិធីនេះដែរក៏បានអញ្ជើញចូលរួម២លោកញេបលីប្រធានក្រមព្រឹក្សាលោកកេតម៉ៅអភិបាលនៃគណៈអភិបាលស្រុកលោកលោកស្រីសមាជិកក្រុមប្រឹក្សាស្រុកលោកអភិបាលរងស្រុកលោកមេឃុំនិងលោកលោកស្រីសមាជិកក្រុមប្រឹក្សាខុំសឹងខុំបឹងត្រែងខាងជើងបានអញ្ជើញជាអធិបតីដ៏ខ្ពស់ៗក្នុងពិធីសម្ដែងសំណែល នឹងចែកអំណោយជូនដល់បងប្អូនប្រជាពលរដ្ឋដែលមានជីវភាពខ្វះខាតនៅក្រីក្រចំនួន296គ្រួសារដែលនៅក្នុងឃុំសឹងគឺមានចំនួន163គ្រួសារនៅឃុំបឹងត្រាញ់ខាងជើង133គ្រួសារហើយអំណោយដែលបានចែកជូននាពេលនេះផងដែរក្នុងមួយគ្រួសារមួយគ្រួសារទទួលបានអង្ករ20គីឡូក្រាមដែលជាអំណោយផ្ទាល់របស់អេដាមនាយអេដាមស្នេយបណ្ឌិតរដ្ឋមន្ត្រីនឹងលោកចំទៀវ ថ្លែងនេះឱកាសនោះដែរអੈដាមនីអដាមស្នេយបណ្ឌិតរដ្ឋមន្ត្រីបានមានប្រសាសណែនាំឲ្យបងប្អូនយើងទាំងអស់គ្នាត្រូវតែចេះអនាម័យសុខភាពឲ្យបានជាប្រចាំតាមរយៈការលាងដៃជាមួយសាប៊ូទឹកស្អាតលាងជាមួយនឹងអាល់កុលនិងជែលជាដាមជាពិសេសគឺត្រូវតែចំអិនមហូបអាហារឲ្យបានឆ្អិនល្អមុននឹងពិសានិងមានបងប្អូនត្រឡប់មកពីក្រៅប្រទេសត្រូវឲ្យគាត់នៅដាច់ដឡែក14ថ្ងៃសិនមុននឹងមកស្នាក់ស្ដាល់ជាមួយនឹងក្រមគ្រូសា ម <Quit> <idal> ួយវិញទៀតបើសមាជិកក្រុមគរសាណាមួយមានបញ្ហាសុខភាពឬសង្ស័យថាកើតជំងឺ Covid-19 នេះគឺត្រូវប្រញាប់ទៅមណ្ឌលសុខភាពឬមន្ទីរពេទ្យដែលនៅជិតបំផុតដើម្បីពិនិត្យឬទូរស័ព្ទទៅកាន់លេខ115ជាចុងក្រោយអੈដាមនាយអੈដាមស្នៃបណ្ឌិតរដ្ឋមន្ត្រីក៏សូមគោរពជូនពរបងប្អូនយើងទាំងអស់គ្នាជួបប្រត្យះនៅអੈដាមពោ4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងសូមឲ្យ ជំងឺ COVID-19 នេះរលាយផ្សព្វផ្សាយឆាប់ៗពីប្រទេសកម្ពុជាដោយពិភពលោកយើងផងដែរ